Hello ជម្រាបសួរក៏ដូចជាសួស្តីអ្នកគ្នាត្រឡប់ជាមួយខ្ញុំ Fancy នៅអេពីសូតអាថ្មីទី10ម្ដងទៀតឯបាទតោះអញ្ចឹងអ្នកគ្នាយើងមានដំណឹងសោកសៅនិងដំណឹងអត់ប៊ីសោកសៅអ្នកគ្នាសាប់ខ្ញុំងាប់អស់ហើយអ្នកគ្នាអាចមើលបានបាទនេះមើលទៅនេះមកជួនេះនេះមើលទៅអ្នកគ្នាគឺងាប់ខ្ទេចខ្ទីអស់ហើយអ្នកគ្នាងាប់ដោយសារតាដល់ងាប់ដោយសារតាផារ៉ាហ្គនអ្នកគ្នាព្រោះខ្ញុំសមុនអូមេហ្គា10ក្បាលមកអាផារ៉ាហ្គនហ្នឹងវាយមានឈ្នះណាងាប់ខ្ទេចវាយទៅងាប់ខ្ទេចហើយខ្ញុំចង់នេះអ្នកគ្នាខ្ញុំចង់អាប់អានេះខ្ញុំចង់អាប់ប៉ុណ្ណឹងឲ្យដល់គ្រប់គាត់ហើយយកទៅវាយផារ៉ាហ្គនយកមកអ្នកគ្នាព្រោះអានេះគ្នាខ្ញុំគាត់ថាអានឹងសัตว์ខ្លាំងគាត់ថាអានឹងសัตว์ខ្លាំងអ្នកគ្នាអញ្ចឹងអានេះយើងអាចវាយវាបានណាអាចវាយវាដល់គ្រប់គាត់បានអាហ្នឹងតែគាត់ថាវាអានខនត្រូលអ្នកគ្នាអានឹងពួកធៀតអានខនត្រូលទេតែយើងអាចអាប់វាទៅគ្រប់គាត់ហើយយើងយកទៅវាយមេយកមកអ្នកគ្នាតែឥឡូវខ្ញុំទាញវាយកមកអូ Whisper រៀននេះមើល Whisper រៀនឲ្យវាយអានេះនេះងាប់ហើយទាញមកមានទេនេះវាយនេះបាត់មកយ៉ាងណាវាអូវាជាប់ឡុកវាជាប់ឡុកអ្នកនេះវាជាប់ឡុកវាជាប់ឡុកតតតតទាញវាមកវិញហើយមួយទៀតអ្នកនេះនោះអារិចដូដូយើងនោះអាហ្នឹងអត់ទាន់មានសូលវាអ្នកនេះអាហ្នឹងយកអត់ទាន់មានសូលហើយយើងត្រូវការវាយផាក្រុនសូលអាហ្នឹងទៅអាប់មឺចអាប់លក្ខណៈថាមឺចវាទៅម្ដងទៀតសិនអាហ្នឹងបានហើយនេះកើតបានហើយយើងជីកកើតអ្នកនេះហើយវាយសេះដល់វាយអីឡើងពេញហ្នឹងទៀតនិយាយទៅយើងនៅលេងចានអ្នកនេះនៅលេងចានណាវាយទៅទៅដាក់មួយងាប់ឃើញមកដៃចិត្ត2លានអីមកដៃចិត្ត2000លានអ្នកគ្នានេះមួយទៀតអូនខាំឲ្យខាំយក Xbox រៀនអូននេះពាន់នេះតិចល្មមល្មងដាក់ឲ្យងាប់ដល់ខ្ទេចនាងកុំឆ្លើយអូនកុំឆ្លើយចុំយ៉ាហ្នឹងខាំឈឺមកហ្នឹងនិយាយទៅខាំឈឺអត់ហើយនិយាយទៅណាមនេះយោយោចង់រត់តទៅវិញទៅវិញអឺជាមើខ្ញុំអ្នកគ្នាអាហ្នឹងក្រាស់អាហ្នឹងក្រាស់ blue print ណាយើងលក្ខណៈថាអាប់វាចូលគ្រប់ god ហើយយើងក្រាស់ blue print ដាក់វាហ្មងអ្នកគ្នាអ្នកគ្នាដឹងក្លាស់ blue print មកចាត់ឥឡូវចាំខ្ញុំប្រាប់ឲ្យខ្ញុំគប់វាចេញសិនខ្ញុំគប់វាចេញសិនយើងគប់អានេះមកហើយយើងដាក់នេះមកដើម្បីចាប់វានៅមួយកន្លែងអ្នកគ្នាព្រោះអាន control ហ្នឹងហីចង់រត់ទៅណាមកនេះនេះខ្ញុំអូខេប៉ននេះបាទបើកវិញទៅរៀនចាញ់អញតោះមកអីស្រួលរៀនហ្នឹងខ្ញុំដាក់ទឹកអីស្រួលរៀនឲ្យហើយតាតោះអញ្ចឹងអ្នកគ្នាអាហ្នឹងវាជាប់អញ្ចឹងទៅអត់អីទេអញ្ចឹងយើងវាយនេះអ្នកគ្នាវាយធីរ៉េកវាយធីរ៉េកយកសូលវាយកមើលអាប់គ្រប់ god បាទឥឡូវខ្ញុំcompress អានេះ god soul ត្រូវទេយើងដាក់ធ្វើបោះសូលអ្នកគ្នាបោះសូលអូខេដាក់បោះសូលមកធាតធាតហ្នឹងវាមានធាត knockback ធាត pieces and control brutal ជាមួយនឹងអីគេទៀត rampage freeze អស់ហើយអស់ហើយអស់ហើយអ្នកគ្នាអស់ហើយជប់យើងមើលសិន1 2 5ដូចគ្នា2 2ហើយ3 3ហើយ4 4ហើយ4ហើយ knockback 5 5 knockback ហ្នឹងមានហើយតា5អត់ទេ4ទេ rampage អ្នកគ្នា rampage ហើយជាមួយនឹង freeze នេះ2 4 6អូខេ6ហើយអញ្ចឹងយើងចុច compress វាទៅហើយយើងយកអា soul 6ហ្នឹងទៅទៅវាយ god អ្នកគ្នាវាយ god ម្ដង6វាយ god ម្ដង6យកហ្មងអានឹងរបៀបលេងអញ្ចឹងវាយ god ម្ដង6យកហ្មងអ្នកគ្នាតែឥឡូវយើងទៅមើលយើងទៅវាយមើលខ្ញុំវាយឈ្នះខ្ញុំវាយឈ្នះដោយសារតា episode មុនយើងជប់ទាញពោះខ្ញុំមកសិនដោយសារតា episode មុនយើងវាយឈ្នះអ្នកគ្នា episode មុនយើងវាយឈ្នះអត់អីទេឥឡូវយើងទាញមកដាក់វាមកនេះ basilic អូ basilic យើងឈាមដល់ខ្លាំងអ្នកគ្នាដល់ខ្លាំងអានេះដល់ខ្លាំងហើយតែខនវាពិបាកបត់តិចពិបាកបត់វាពិបាកបត់ឃើញអត់វាពិបាកបត់ប្រហែលអាហ្នឹងខ្ញុំអត់ចង់លេងអីអត់ចង់ជិះវាសារវាពិបាកបត់ហ្នឹងតានេះបើថាវាយមហាសែនឈឺតែបត់មិញដល់កបត់នឹងម៉ៃគេនេះបត់វាបត់អត់ទៅអ្នកគ្នាបត់ទៅថយមកអីកូនងាប់អានេះវាធានាបត់ជុំយ៉ាអ្នកគ្នាអើយវាធានាបត់ជុំយ៉ាអាយ៉ៃរិចឡាហ្នឹងនិយាយមែនណាអានេះដូចជាអត់តន់ចូលគ្រប់ God ទេខ្ញុំភ្លេចបាត់ហើយអ្នកគ្នាអានេះនឹងចូលគ្រប់ God ទាំងនៅនេះអានេះយើងនេះអាបាសលីកយើងនេះតែវាអត់ចូលគ្រប់ God យើងវាយយកចូលគ្រប់ God ដែរហ្មងអ្នកគ្នានេះខ្ញុំដាក់នេះសិនដាក់នេះយើងជីកាដែរណែដាក់នេះជីកាដែរតោះយើងចុះមកជីកាតោះរត់ចាញ់មកជីកាណារីហើយរត់ចាញ់ក្បាលឥឡូវយើងឡើងត្រាក់សូលមកអូខេចុំដល់លើបានសាមចុំយ៉ាយើងធ្វើទីសាសលឿនបាទសัตว์យើងងាប់ហើយទាំង Griffin ទាំងអីហ្នឹងអត់មានសัตว์ទៀតទេឥឡូវយើងដាក់សូចូលក្នុងនេះមកដាក់មកអានេះវាយគ្រប់ God ណានេះវាយគ្រប់ God តែក្នុងនេះយើងអាចសមុន God បានយើងអត់ចាំបាច់ដាក់ HV អ្នកគ្នាយើងដាក់ Boss Soul មកហើយយើងដាក់ God មកបន្តមកទៀតយើងចុចសមុនទៅអ្នកគ្នាឈប់ខ្ញុំហេចុចប្រដាយបាច់ភ័យប៊ិចអូខេមក God យវាយចាញ់ God អីវាយ God ហ្នឹង1ណា1ជិះមក B 2ហេ3អញ3ឯង3ឯងទៅណា3ឯង3ណាមួយទៀត
ណាមទៀត4 4នេះគ្នា4 4អូននេះ4 6 6 6 6អមោះនៅខ្ញុំខំមាត់ងប់នេះខ្ញុំខំមាត់ងប់នេះពួកនេះនិយាយមែនប៊ិចប៊ិចអីខំអីខំអីខំអត់មើលសមត្ថភាពខ្លួនឯងខំហឺបាត់អានោះទៅណាបាត់ប៊ិចជុំអីជុំអានេះខំអត់ត្រូវប៊ិចងយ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 ខំត្រូវខំត្រូវហ្នឹងយូអ្នកគ្នាអឺអានេះប៊ិចអូខេងប់ហើយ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 អញបាទ5នេះអ្នកគ្នាហាបាត់សូលអស់លីងអញអូសូលបានោះប្រម៉ូបាហែទូប្រម៉ូបាហែទូប្រម៉ូតតតតរទៀតរមទៀតរមទៀតចានេះស្អីអានេះមិនវាអត់ចូលទេអ្នកគ្នាអានេះផារកនេះស្រួលតាមែនតាមែនអានខនត្រូលទៅដល់ណាវ៉ាអានខនត្រូលទៅដល់ណាដែរអ្នកគ្នាអឺអានេះអានេះអានេះអានខនត្រូលតានេះអានខនត្រូលតាអាអានេះយើងអាមួយទៀតអាមួយទៀតនេះអានេះអារបល់យកនេះរត់ដល់នេះទេហើយរត់លើយណារ៉ាមភេហើយរ៉ាមភេហើយរ៉ាមភេហើយហើយរ៉ាមភេអ្នកគ្នានិយាយទៅយើងវាយចូលគ្រប់គាត់បានអត់អីទេយើងវាយចូលគ្រប់គាត់បានអ្នកគ្នាអត់បញ្ហាទេអឺឥឡូវយើងមើលសោយើងសោយើងក្នុងនេះយើងមាន3ណាយើងមាន3ណាចុះនេះស្អីឆាមយើងមាន3ណាយើងមាន3ណាអឺយើងទៅផ្ទះយើងវិញអូអាពោះនេះពិបាកបត់ណាអ្នកគ្នាពោះនេះពិបាកបត់ណាមូលហេតុឲ្យខ្ញុំអត់ជីវីអ្នកគ្នាវាពិបាកបត់អញ្ចឹងណាតោះតោះតោះអត់អីអីអត់បញ្ហាបញ្ហាអូខេមកដល់ផ្ទះវិញហើយបាទចុះមកបាច់ខ្វល់វានៅណានៅហើយយើងចុចអានេះមើលមានមានមានអ្នកបុកអឺនេះកតអីកតបយូអូខេមានអីនេះនេះអឺ1 2អញបានតែ2ទេខ្វះ1 what បានតែ2ទេខ្វះ1ខ្វះអីអានខនត្រូល PC Rampage Brutal Knockback ចំខ្វះអីខ្វះអីបោះសូលយូអឺអានខននុកបេក PC យើងមាន Brutal យើងមានហើយអឺ Rampage Frazy អូនោះ Frazy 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 យើងអត់ទាន់មានទេអ្នកគ្នាអញ្ចឹងយើងយើងចាត់វាតវាយមួយទៀតហ្នឹងតវាយមួយទៀតសិនតវាយមួយទៀតសិនតវាយមួយទៀតហ្នឹងអត់កើតទេអ្នកគ្នាតវាយអស់តវាយអស់តវាយអស់ដាក់អាហ្នឹងចូលគ្រប់គាត់ដាក់អាសត្វយើងចូលគ្រប់គាត់នោះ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 អានេះដាក់នេះដាក់នេះចូលគ្រប់គាត់ទៅវាវាយឈឺអ្នកគ្នាវាយឈឺអូអាហ្នឹងនឹងលឺអាហ្នឹងនឹងលឺអាហ្នឹងនឹងលឺធ្វើមិនឡើងទៅលើនឹងរួចហ៎ធ្វើមិនឡើងទៅលើនឹងរួចអ្នកគ្នាបាញ់ព្រួញវាបាញ់ព្រួញវាហើយចាំអានោះអានោះទៅដកអានោះទៅនៅលើទៅអីអានោះទៅនៅលើទៅអីអឺញឹងឡើងទៅញឹងឡើងទៅមិនរួចញឹងឡើងទៅរួចទេអូនេះនេះខ្ញុំនេះខ្ញុំនេះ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 យើងមានតានេះយើងមានតានេះនេះយើងវាយបានអ្នកគ្នានេះយើងវាយបាននេះយើងវាយបានជាង 5B តាអឺនេះវានេះនេះ crazy នេះខឹងនេះខឹងនេះខឹងចុះចុះចុះអត់មានខ្លាចទេអូនមានខ្លាចទេអត់មានខ្លាចអត់មានខ្លាចទេអត់មានខ្លាចទេខាំមកខាំស៊ីម៉ាននេះ15លានណា15លានកុំឆ្លើយអូនកុំឆ្លើយត្រឹមមេក៏ពេកកប៉ុកសោះមេពេកកប៉ុកសោះមេពេកកប៉ុកសោះយោយោយោស្រែកយោស្រែកយោយោស្រែកស្រែកស្រែកប៊ិចស្រែកបាត់សោបាត់បាត់សោបាត់អានោះប្រមូលញុកប្រមូលញុកផ្ទះរៀងនោះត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 ោះអញ្ចឹងអានឹងវាយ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 ហើយអ្នកគ្នាអានឹងវាយហើយអាសូលវានឹងអាសូលវានឹងបើសិនជាវាអត់តាន់គាត់ឡាច់ទេអ្នកគ្នាដាក់ឲ្យសັດស៊ីគាត់ឡាច់អានឹងអាសូលវាមិញអាសូលវាយមិញនេះពួកអាសូលសសនេះអញ្ចឹងអ្នកគ្នាធៀតអីអ្នកគ្នាដាក់ឲ្យធៀតនឹងទៅឧទាហរណ៍ថាអានោះអានោះអានោះអានខនត្រូលអីនឹងអានឹងអានខនត្រូលនឹងឯងអានឹងអានខនត្រូលជាងអ្នកគ្នាពួកអានឹងអានខនត្រូលនឹងឯងអញ្ចឹងបើសិនជាវាអានខនត្រូលអញ្ចឹងឬក៏ស្អីអូអានេះ Frazy តើអានេះ Frazy ទេអញ្ចឹងអានឹង Frazy អញ្ចឹងអ្នកគ្នាអឺបើសិនជាបើសិនជាវា Frazy អញ្ចឹងអ្នកគ្នាដាក់អសូល Frazy នេះនេះអសូល Frazy អឺនេះដាក់អសូលអញអសូល Frazy យើងវាយមិញដាក់អសូលនឹងឲ្យស៊ីទៅចេញកອດឡាយចឹងឯងចេញកອດឡាយហើយតែអត់ទាត់ចប់ណានៅវាយមកតង់ទៀតណាវាយមកតង់ទៀតវាយមកតង់ទៀតវាយមកតង់ទៀតអ្នកគ្នាវាយមកតង់ទៀតអឺ Frazy សូលដាក់មកអូខេនេះអញ្ចឹងអានេះយើងវាយមកតង់យើងវាយមកតង់ហើយវាយមកតង់ទៀតអត់មាននេះអ្នកគ្នាគឺមហាវេទនីនិយាយទៅមហាវេទនីប្រហើយមកនឹងដាក់ចឹងមកឡា location ទៅជីអាល់ហ្វាយើងវាយតាម plate ឈ្នះអ្នកគ្នាហ្នឹងតាម plate ឈ្នះមេពេកពុកមេពេកពុកមេពេកពុកអឺនេះវាអញ្ចឹងទៅអាមត់ហ្នឹងគឺយើងពិបាករកអាសូលហ្នឹងមកអ្នកគ្នាគឺពិបាកវាយប្រោយនិយាយទៅមហាវេទនីលោតផ្លោះប្រោយហើយយើងថ្ងៃហ្នឹងយើងត្រូវវាយនេះមួយទៀតណាវាយអីគេអីនេះមួយទៀតណាវាយដូរដូររិចមួយទៀតអ្នកគ្នាយើងត្រូវវាយដូរដូររិចមួយទៀតណា
ព្រោះយើងអត់សាត់ជីទេយើងអត់សាត់ជីទេអត់សាត់វាយមីណាគ្នាឥឡូវយើងដាក់ god នេះដាក់ god មកប៊ិចអូខេ god យ៉ាងមកយើងសមុនសមុន record នេះសមុន record នេះនេះ6ធៀត6ធៀតដាក់វាមកតែទឹកឈាមយើងទឹកឈាមយើងអត់មានទេនេះដាក់ចេះមកដាក់ចេះមកដាក់ចេះមកការពារណាគ្នាការពារការពារកុំឲ្យហេងលោហានិភ័យអញ្ចឹងចុំមិនទៅអស់ហ្នឹងអូ flip ទៀតចាញ់មកហើយណាគ្នាចាញ់មកហើយប៊ិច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 អូខេនេះវានេះវាតោមយ៉ៃទៅណាអេអូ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 ខាំឈឺអូសាត់នេះខាំឈឺមែនអូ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 អានេះអានេះខាំឈឺចំជាក់អានេះខាំឈឺចំជាក់អ្នកគ្នាអានេះខាំឈឺចំជាក់តើអីអីយើងទប់ជាប់យើងទប់ជាប់ឈាមនឹងចានឈាមនឹងចានអ្នកគ្នាឈាមនឹងចានតោមយ៉ាវិស័យវិស័យ Frazy វិស័យ Frazy ទៅយើងនេះឈឺយករហើយអ្នកគ្នាអូអាយចោអូយឈឺអ្នកគ្នាឈឺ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 អរអីអរអីបញ្ហាបញ្ហាបញ្ហាយើងមានឈាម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 អឺងក់បាត់ងក់បាត់អឺសັດប្រូនេះជួយវាយជួយលិចទៅសັດប្រូនេះជួយវាយសັດប្រូនេះដាក់ម្ដាយងំសັດប្រូនេះដាក់ម្ដាយងំអូហេតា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 អញ្ចឹងយើងបាននេះហើយយើងបានគ្រប់ God ឯនេះគ្នាអាហ្នឹងគ្រប់ God ណាអាហ្នឹងគ្រប់ God តាវែលបរាលឿនជាងនៅវាលទឹកស្អីណាតោះតោះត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 ោះតះអូខេដល់ទេហើយខ្ញុំទុកអានេះហ្នឹងមកទុកអានេះហ្នឹងទុកអានេះហ្នឹងហើយអានេះប្រហែលជាអត់តន់ចូលគ្រប់ God ទេនេះអានេះអត់តន់ចូលគ្រប់ God ទេណាខ្ញុំនិយាយមែនណាអានេះអត់តន់ចូលគ្រប់ God ទេដាក់មើលខ្ញុំស៊ីដាក់មើលខ្ញុំស៊ីហេដាក់ស៊ីហ្មងដាក់ស៊ីយកហ្មងអ្នកគ្នាអញ្ចឹងខ្ញុំអត់ដាក់វាស៊ីទេខ្ញុំត្រាវែលទៅ server ផ្សេង travel ទៅ server ផ្សេងទៅ mod ផ្សេងណាទៅ map ផ្សេង map ផ្សេងទៅ map ផ្សេងអ្នកគ្នាទៅដាំសូលនឹងដាក់1 2សិនមូលហេតុគឺយើងត្រូវការសូលនឹងចានអ្នកគ្នាទីទៀតយើងត្រូវការសូលនឹងចានណាចំអានេះដាក់តាមខ្លួនមកអានេះដាក់ចេះដែរមកចេះដាក់ទៅរបស់លវយើងតាហ្នឹងចុចសក់ឈូបាត់តោះយើង travel ទៅ map នោះ travel ទៅ map ដាំឲ្យធំ travel ទៅ map ដាំឲ្យធំចាំយើងមកវិញចាត់ការនឹងយកមកអ្នកគ្នាកອບស្រីរីរីយើងដាក់ឲ្យវាស៊ីគ្រប់ God ហើយយើងយកតវាយមីបានអាហ្នឹងតែវាស្អីខ្លាំងអ្នកគ្នាវាស្អីខ្លាំងឯងដោយសារតែវាមិនធៀតអានខនត្រូវាមិនធៀតអានខនត្រូវាគ្រាន់តែលក្ខណៈ Frazy តែខ្ញុំចង់ប្រើអាហ្នឹងអ្នកគ្នាព្រោះយើងអត់ទាន់មានឲ្យវាយមីផារកហ្នឹងទេអត់ទាន់មានគឺយើងក្រខ្លាំងមែនតើក្រមហាសែនក្រក្រចំយ៉ាយឯងមែនតអត់ឲ្យរ៉ៃអូលូត screen អ្នកគ្នាលូត screenពីពង loading mode ណាគេពង loading mode អាហ្នឹង map ហ្នឹងយើងត្រាវែលទៅតាម plate ឯងដោយសារតែវាលក្ខណៈថា mode តិចណាគេ mode តិចចូលនេះដល់ហើយអូខេដល់ហើយតោះអញ្ចឹងយើងកាននៅលើ crate យើងទៅនេះកាននៅលើ crate យើងមក download character មួយណាគេខ្ញុំខ្លាចថាវា overflow តាខ្លាចថាវា overflow ដែរតាអាហ្នឹងបើសិនជាយើងដាក់ item តាមខ្លួនតិចអត់ overflow ទេណាគេអាហ្នឹងអូខេខ្ញុំមកដល់ហើយ learning gram រៀងគាំងមួយ plate ឥឡូវវាពង loading អ្នកគ្នានេះពង loading អូខេ load ហើយអញ្ចឹងយើងដាំវាមកនេះដាំវាមកដាក់វា2 3មកអ្នកគ្នាព្រោះអានេះដាំប្រើបានទៀតអីទៀតហ្នឹងអូខេដាំប៉ណ្ណឹងនេះដាក់មកដាក់ប៉ណ្នេះមកដាក់ប៉ណ្នេះមកគ្រប់ god rack អ្នកគ្នានេះវាដាក់គ្រប់ god rack តោះបានហើយបានដកចេញមកដកចេញមកហើយយើងយកវានេះវិញមកតែប៉ុណ្្នឹងបានអ្នកគ្នាតែប៉ុណ្្នឹងបានយើងប្រើបានមកយោហើយដាំនៅក្នុងតិចផ្លូតអត់ទៅណា travel ទៅវិញម៉ែអត់នៅឆ្ងាយអត់នៅយូរទេតោះ let's go prime អា travel មកនេះយូរអ្នកគ្នាអា travel មកនេះយូរអានេះលក្ខណៈថាវា loading អា server នោះយើងដាក់ mod ច្រើនអា server នេះដាក់តែ mod omega 1ទេ server នេះដាក់តែ mod omega 1ទេតោះអញ្ចឹងចាំវា loading mod តិចទៅអ្នកគ្នាអូខេបាទយើងមកដល់ហើយយើង download character មកអ្នកគ្នាwe loading mode យូរតិចដែរតែអត់អីទេខ្ញុំកាត់ចោលហើយលេងហ្នឹងនិយាយទៅ texture វាចានហើយអានេះលក្ខណៈថាយើងដាក់ map និយាយទៅដាក់ mode ធំនៅក្នុងហ្នឹងអ្នកគ្នាដាក់ mode ធំនៅក្នុងហ្នឹងវារៀងគាំងតិចហើយតែអត់អីទេបើសិនជាវាគាំងទេប្រហែលជាខ្ញុំកាត់ចោលហើយអត់អីទេអូខេអូខេយើងចាប់កណ្ដាលមកវិញហើយបាទអាយ៉ាគាំងតិចអត់អីទេវាពង loading អ្នកគ្នាពង loading និយាយទៅមកយើងវាពង read loading ឥឡូវយើងបានកອດសូលហើយបានកອດសូលខ្ញុំទុកក្នុងនេះមកសូលយើងទុកតកອດសូលអ្នកគ្នាអញ្ចឹងយើងដាក់ដោយអាសັບនោះយើង CP ទៅនេះយកចេះមកបន្តមកទៀតខ្ញុំជិះ compress បាទ compress បាទហាអានេះ compress ទៅអញ្ចឹងអូគ្រប់ God compress ទៅណាគ្រប់ God compress ទៅទីអ្នកគ្នា compress ទៅទីគ្រប់ God គ្រប់ God
ចូលមានអត់កប់ស្រីតែលោដានេះចូលគ្រប់គាត់មួយមើលអស់បានលុយអឺដាក់មើលមើលឈាមឈាមប៉ុណ្នេះហើយយើងដាក់មើលវាស៊ីវាឈាមហ្នឹងអូចអូខេអូ900B ចុំអញជីលែងកាត់បាត់ហឺអាប្រអចូលគ្រប់វត្តជីលែងកាត់អូជីកាត់តាអឺជីលែងកាន់ចុំចេញអានខនត្រូលហើយចេញអានខនត្រូលហើយអឺអឺអឺអូចេញអានខនត្រូលហើយអានេះបាយកលីងទិញហើយចប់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 បាយកលីងទិញហើយបាយកលីងទិញហើយអូដូចតានោះយើងដែរដូចដូចដូចតាដូឌីយើងដែរហេអារបល់យកនេះទៅណាអូអាអូចោះអូចោះទៅអានោះទៅទៅដល់ណាទេអីមកវិញអីមកវិញត្រូវហើយប៊ុចអានោះទៅដល់ណយមកវិញអ្នកគ្នាតតតអញ្ចឹងយើងដាក់អានេះចូលគ្រប់គាត់ដែរទៅដាក់នេះចូលគ្រប់គាត់ដែរទៅអញអីមិនមិនវាឲ្យស៊ីយើងអ្នកគ្នាអានេះមិនមិនវាឲ្យស៊ីយើងចូលគ្រប់គាត់ហើយទេអានេះចូលគ្រប់គាត់ហើយទេនេះនេះចូលគ្រប់គាត់ហើយហីតើវាឲ្យស៊ីយើងចូលគ្រប់គាត់ហើយហ្នឹងឯងខ្ញុំវាយពីពីកាលមិនតបអានវាយហងអាប់ក្រេតថែម original variant ផ្លេសគ្រប់ variant ចឹងអានេះចូលគ្រប់ហើយណាចឹងអានេះចូលគ្រប់ហើយហ្នឹងអ្នកគ្នាចូលចាប់បាត់ចាប់បាត់ចាប់បាត់អានេះចូលគ្រប់ហើយហើយអូសែតឡាយហើយសែតឡាយហើយសែតឡាយហើយតោះអីអីអឺយើងវាយយើងវាយយើងវាយដូដូរិចវាយវាយដូដូរិចវិញវាយដូដូរិចវិញត្រប់ចោតស្អីហ៎វាយដូដូរិចវិញវាយដូដូរិចវិញអឺកອດសូលទុកណាកອດសូលកອດសូលទុកនេះម៉ែកອດសូលអានេះកອດកອດទុកនេះទៅកອດសូលទុកចោលនេះទៅនេះទុកចោលនេះទៅទុកចោលនេះទៅទុកចោលហ្នឹងទៅនឹងស្អីខ្លះអ្នកគ្នាអញ្ចឹងអឺខ្ញុំខ្ញុំអាចនឹងអាចនឹងអាប់អានេះទៅគ្រប់កອດអ្នកគ្នានេះអាចនឹងអាប់នេះទៅគ្រប់កອດអញ្ចឹងមុននឹងអាប់វាអ្នកគ្នាខ្ញុំឲ្យវាស៊ីកອດឡាញសិនឲ្យវាស៊ីកອດឡាញមួយសិនឥឡូវយើងយើងវាយធាតឯគេហ្នឹងធាត singularity ធាត singularity កອດកອດមានណា singularity ធាតមានទេប៉ុន្តែបោះសូលយើងមានបោះសូលដាក់មក view singularity មានច្រើនមែននេះវាយ alpha បរោយអ្នកគ្នានេះវាយ alpha ខ្លះអត់ឈ្នះវាយវាយ alpha ខ្លះអត់ឈ្នះខ្លាច់វាយមេតឈ្នះខ្លាច់វាយមេតឈ្នះឥឡូវយើងទុកវាមកអានេះយើងត្រូវវាយ2យើងត្រូវវាយ2យើងត្រូវវាយ2បោះសូលយើងវាត្រូវការ Nova 1 Meteor Starfire អាខ្ញុំភ្លេចមើលខ្ញុំច្រឡំខ្ញុំច្រឡំBasic 1 Meteor Nova Starfire Singularity អីគេទៀត Antimatter Gamma Ray នេះ Gamma Ray តែប៉ុណ្្នឹងទេអ្នកគ្នាតែប៉ុណ្្នឹងទេ6ធាតអាហ្នឹង6ធាតSingularity យើងមានហើយ Starfire Supernova Supernova Meteor 5ហើយ Meteor ជាមួយនឹង Antimatter ជុំ Antimatter តែ Gamma Ray អត់ត្រូវនេះ Supernova មិនអាចដែរ2អាទៅហើយតាដាក់ Supernova មួយទៀតមិនត្រូវតោះតោះតោះគ្រប់ហើយគ្រប់ហើយ2 4 6អូខេ6គ្រប់អ្នកគ្នា6គ្រប់តែអាសត្វជើងនោះអាសត្វយើងនោះជាតិកើតទេអាល់ហ្វាយើងអនុបៃកលីងទិញមកហើយនេះអនុបៃកលីងទិញមកហើយបៃកលីងទិញមកហើយមានអីទៀតមានអីទៀតមានជីត្រាកូននឹងអីនេះជីត្រាកូននឹងខ្វាហ្នឹងទៅបាទអនុបៃកលីងទិញមកហើយនឹងធ្វើមិនតែអូអេខ្ញុំខ្ញុំប្រើវិធីសាសហ្មងខ្ញុំប្រើវិធីសាសហ្មងខ្ញុំក្រាស់ DP មកក្រាស់ DP ឲ្យគប់គប់វាចាញ់មកវាមិនវាយទេវាមិនវាយអ្នកគ្នាវាមិនឈរអា DP ហ្នឹងឯងអត់យល់ទេអាដាក់មកនេះ DP DP ខ្ញុំកាស់ទុកមកកណោតាដាក់វាមកនេះតោះទៅវិញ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 ដាក់មកកប់ស្រីរីរីយើងធ្វើវិធីសាស្ត្រឈ្នះឈ្នះបាទអានឹងវាបាយកលីងទិញឲ្យជីលែងកើតអីអឺដាក់មកនេះយើងដាក់នៅនេះមកដាក់នៅនេះមកហើយបន្តមកទៀតយើងគប់វាចេញមកអ្នកនេះគប់អានេះគប់អានេះគប់អានេះគប់នេះចេញមកហើយវាយហ្នឹងទៅវាយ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 អើវាយមែនវាយមែនវាយមែនវាវាយវាវាយវាវាយអ្នកនេះវាវាយវាវាយវាវាយអូវាវាយនេះវាវាយនេះអូអានោះវាយឈឺចំយ៉ាអានោះវាយឈឺចំយ៉ា
តោះឡើងសមុនគាត់មកអ្នកនេះសមុនគាត់មកសមុនគាត់វាវាយសមុនគាត់វាវាយបោះសូលដាក់បោះសូលមកប៊ិចបោះថែបយើងដាក់ខុសស្មិចនិយាយដាក់ខុសស្មិចដាក់ធាដាក់ basic តំទៀតដាក់បោះនេះអានេះដាក់គាត់ហីក្រោយ basic បោះនេះបោះហីខុយវាមិនដែរដាក់អញ្ចឹងត្រូវដែរត្រូវសមុនគាត់មិនត្រូវអានេះសមុនគាត់មិនត្រូវអ្នកនេះអឺមែនសមុនគាត់មែនសមុនគាត់មែនគាត់គាត់នេះបោះសូលហ្នឹងហើយយើងដាក់គាត់ដាក់គាត់នេះបញ្ហាបច្ចេកទេសទេបាទបញ្ហាបច្ចេកទេសទេចុំយ៉ាងអ្នកគ្នាអើយមកអត់មានលុយដើម្បីហេវ៉ៃវ៉ាកូនពុជហេវ៉ៃអានោះហេវ៉ៃអានេះជួយវ៉ៃអឺវ៉ៃអឺវាវ៉ៃអូយអូយងក់បាត់អ៊ុយអត់ទេអ៊ុយអត់ទេអត់ទេចុំអ៊ុយអានោះវាបាយអូអារបលអីនេះអើអញខ្លាចដៃអីណាខ្លាចដៃអីណាអឹសាមែនអានោះឡាយតែប្រកាច់អានោះឡាយតែប្រកាច់អ្នកគ្នាឡាយតែប្រកាច់ត្រាហ្គនខ្ញុំងាប់ដែរលោកអត់ហងអត់ត្រាហ្គននេះត្រាហ្គននេះអត់អីគប់ចេញសិនមកអ្នកនេះវាយប្រៃវាយគ្រប់គាត់នេះមកបាបហើយវាយគ្រប់គាត់នេះមកបាបហើយអ៊ឹងអកតិចចុំអូអីវាយងប់អីហ្នឹងអានោះវាយងប់អីហ្នឹងតែនៅមួយទៀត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 មិញដូចរត់មកនេះមិញមិញរត់មកនេះអ្នកនេះមិញនេះនេះវានេះវានេះវានេះនេះវានេះទៅណាខ្ញុំរត់មកតាមនឹងអញ្ចឹងអូខ្មោចពីណាគេងាប់នោះនឹងខ្មោចពីណាគេងាប់នោះនឹងតាមមែនតាមមែនអ្នកគ្នាតាមមែនតាមមែនមកប្រកាច់ខ្ញុំមកប្រកាច់ខ្ញុំមកអូចាប់ពីណាគេវាយឈឺចំយ៉ាអើយអាសត្វគេវាយឈឺឈឺអាសត្វឯងនឹងអាចអញ្ចឹងសត្វឯងនឹងស្អីក្លែអើយសាវចូលយ៉ាអូខេងយនេះនោះជាប់ស្អីជាប់ស្អីពីណាសូលយើងយកតែសូលទេឯងងាប់មិនងាប់ទៅចុំជប់ជប់ស្អីសាមែនវិញតោះយើងLet's go បាក់ម៉ៅនេះមានក្លោទេគ្មានក្លោទេគ្មានក្លោទេចង់និយាយចឹងចង់និយាយចឹងចង់និយាយចឹងអូអានេះការចំយ៉ានេះការចំយ៉ាតែវាប្រកាច់ពេកអ្នកនេះអានេះវាប្រកាច់ពេកវាខ្លាំងទៅគាត់វាប្រកាច់ខ្លាំងតែប្រកាច់អានេះនៅបាយតាហ្នឹងថ្ងៃហើយបាយតាហ្នឹងដែរវាយតាហ្នឹងដែរវាយតាហ្នឹងដែរតោះយើងទៅតែមផ្លែតអត់ឲ្យយើងទាញមកនេះទាញមកអីអាហ្នឹងទាញមកទាញទៅវាយមេយកប្រយហើយយើងមិនដាក់អាសត្វយើងនេះចូលគ្រប់កោដែរទៅយើងមិនដាក់នេះចូលគ្រប់កោដែរទៅនេះអានេះយើងអត់ទាន់ចូលគ្រប់កោទេណាហ្នឹងណាតែយើងបានយើងដាក់រត់ឡាច់ហើយយើងដាក់រត់ឡាច់ហើយយើងតន់ចូលគ្រប់រត់អូខេខ្ញុំយល់ហើយបោះសូលអានទីម៉េតស៊ីឡូទីហ្គាម៉ារ៉េនេះ5ដាក់5យើងមកដាក់5យើងមកនេះតមកទៀតយើងយើងតវាយគ្រប់រត់យើងតវាយគ្រប់រត់នេះគ្រប់រត់យើងវាយក្នុងនេះគ្រប់រត់ណាគ្រប់វាយគ្រប់និយាយគ្រប់រត់ទាំងអស់គឺវាយក្នុងនឹងយកមកអ្នកនេះគ្រប់គាត់ទាំងអស់គឺវាយក្នុងនឹងយកមកឥឡូវខ្ញុំមកដាក់នេះមួយសិនដាក់នោះទាញអាល់ហ្វាយមកនេះដាក់ទាញអាល់ហ្វាយមកទាញអាល់ហ្វាបាទនេះហេតើណាដែរនេះវាយហេមកហេអារបល់យកអូអានោះចាប់អានោះចាប់អានោះចាប់ហើយអ្នកគ្នាហេមកនេះមានមកអូអានោះបកាច់បកិនវិញយ៉ាងបែរហ្នឹងសាមចំយ៉ាងនោះស្អីនោះនោះអានេះធំតាមានជាតាមងមែនណាធំតាមានជាតាមងមែនណាកាមារ៉េនឹងវាយឈ្នះអត់ទេគ្រប់គាត់តែ basic តែអ្នកនេះ basic ញ៉ាំឈ្នះ basic ញ៉ាំឈ្នះដាក់មកចំហាអញខ្វះមួយចំមិញបាក់តាន់អស់ហេមិញបាយអស់ដែរដុតញោមមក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 
đốt nhóm ai đốt nhóm ai boss ơi ta ha ấy nó ná mũi tiệt chồng ừ mày khoái cái mình chồng ọt dồn lên à à mình vay hỏi nữa mình vay hỏi nữa mình vay hỏi nữa ừ singularity antimatter gamma ray supernova meteor quantimatter ọt antimatter mình đã khoái cái supernova meteor antimatter singularity supernova meteor gamma ray supernova à khoái cái như khoái thiết đi kia này cái cosmic comet starfire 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 này cái này nhưng đâu starfire mấy thằng mon hai ta mấy chồng mấy những rốt tơi bao nhiêu mấy những hàng thằng mon nó nạp thế gì à đâu bao nhiêu thằng mon nó nạp thế gì bây tao có liên nam ở đây này này bây tao có liên nam ở đây đừng ở chính starfire rosso starfire thằng sam chồng gì sam chồng gì đấy cái này ở chỗ lê starfire sam men vay hao gì nữa starfire này miên tập pi này à nó ngay basic không vô mui mà đã chăng đâu ta tao win ta về chạy mong lươn này chạy mong lươn bay cùng gia tùm non ăn vay mi mui mui mà hai bên tình yêu chỉ mết à ba và nói một nha tại khi một thì chè nhai vẫn nhưng vậy mới lương tìm mua là để lên một đi nè này hay lên mà hai bên tình yêu anh ấy đặt tam pha rồi còn ban không bỏ tiết cho mà như vậy tham gì o tiết cho vậy đã gót máu đã gót số món bốc cho tốt hộp bảy thằng bích yo chạy máu gà mà đây có bay đâu gà mà đây có bay đấy mình có lâu trong gì chăng trong gì chăng mình có lâu ta phải ở quay xa phải ở quay vui chưa chồng bích ok quanh mình bắt tắc kia là nãy bắt là hơi sâu à chạp ra vậy anh ấy miên gì tao tè sao mà pu nhóm vượt vay gì đang tao vay gì tao niêm rồi phải rồi nè cái nhà pu năng mạch băng với thế gì chả lắm về nhà đây về thì chui về thì chui gọt sâu vô máu ví dụ sao vậy nè sao mày chúng bắt chân mà mình vô môi nữa tao win nữa lại vay mấy à ba cha ta chế mong lươn chứ à rụt chế mong lươn chứ nè à đúng đang ta đo nào đúng không rô viêm khơi chứ chế mong lươn đấy ta tầm đây mà đây đo lại bây giờ hú hay đã ta gõ ấy á chờ lòm nè anh đi ta này anh đi hãy dừng cúp ta gõ những chanh máu nè anh đi nâng ta ta gõ cho tầm món bạch khoa mong gà nắng gà nắng ngon cho chồng dừng đã thứ mấy cho ban group gót tăng ngon này thì đã group gót ban tăng anh đi đã mà bạch split bạch gì stem này gót lá chơi này u ta dừng ăn heal đi này khi ăn min heal tụng cái gì ra này nha vay xin hỏi ra nó máu nó bay cái linh tinh bên nhau rồi đây à hôm nay anh vay bay biết mà nè anh vay biết mà ui chồng ngốc nhưng mà nó quất vay rồi cho cái kia nhỉ anh đi thằng ảnh mà anh gì mẹ à kham ốc ngọ mặt tung ui áp áp cắt như vai chư trong miệng này kia à tập bò luôn như vai chư trong miệng
មេមេវាស្រែក face ស៊ីមកញ៉ាគាត់អត់ស៊ីកងាប់បាត់អូខេអរគុណប្រូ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 ប្រូឯងពិតជាសាហាវពេកហើយអូយចុះសាប់យើងអានេះយើងអានេះយើងចូលគ្រប់កោតដែរវាមិនអែមស្រេមហីຕົងញាក់ຕົងញាក់ຕົងញាក់ដូចឲ្យហេតដែរដូចឲ្យហេតដែរដូចឲ្យហេតវាយមេផាតកូនស៊ីផុយដូចឲ្យហេតដូចឲ្យហេតតោះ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 ចុំជាប់ហីហីអូខេអ្នកគ្នាយើងបានហើយយើងបានហើយអាប់ដូដូដែរយើងបានអ្នកគ្នាអាប់ដូដូដែរយើងបានហើយអញ្ចឹងអានេះឲ្យវាស៊ីទៅស៊ីងឃីឡាធីទៅកោតឡាច់នេះបានកោតឡាច់ហើយឈាម 4B ហើយអញ្ចឹងឡើងឈាមដល់ 4B អ្នកគ្នាឈាម 4B ហើយតែយើងនៅដាក់ផារ៉ាហ្គនទៀតណាផារ៉ាហ្គនវានឹងគ្រប់នឹងអត់ផារ៉ាហ្គនវានឹងគ្រប់នឹងអត់ជុំខ្ញុំមើលសិនផារ៉ាហ្គនវីយូដូដូរិចយើងនៅវាយផារ៉ាហ្គនយកដូដូរិចយើង104អូខេ104គួរតែក្រនអ្នកគ្នានឹងស៊ីតែ100សូលអស់តែ100សូលហើយតោះខ្ញុំតាវ៉ែទៅ map នោះម្លេះខ្ញុំតាវ៉ែទៅ map នោះម្លេះអ្នកគ្នាខ្ញុំ skip វីដេអូសិនបាទត្រឡប់មកវិញហើយបាទពីទឹកដីថ្មីឥឡូវយើងមកទឹកដីចាស់យើងវិញហើយអញ្ចឹងសូលខ្ញុំនេះហើយអ្នកគ្នាសូលខ្ញុំដាក់វាហើយហើយនេះខ្ញុំបាននេះហើយអ្នកគ្នាខ្ញុំបានដាក់វាចូលគ្រប់កອດហើយតែគាត់ណាឥឡូវយើងដាក់ឲ្យត្រាកອດយើងមួយសិនមើលជាមួយវាឡើងឈាមបានម៉ែអ្នកគ្នាព្រោះគ្រប់កອດហ្នឹងវាគួរតែដាក់ទៅវាឡើងឈាមខ្លាំងតែខ្ញុំមិនដឹងអានេះដាក់ទៅឡើងម៉ែទេណាមួយអានេះវាមានផារ៉ាហ្គនទេអ្នកគ្នាអានេះវាមានផារ៉ាហ្គនទេឥឡូវយើងដាក់មកប៊ិចអូឡើយមែនឡើយមែនឡើយមែនអូហ្នឹងឡើងមក 5B ហ្នឹងអាឡើង 5B ហ្នឹងអានេះចូលគ្រប់កອດមានអីចឹងអានេះចូលគ្រប់កອດមានអីចឹងអ្នកគ្នាអានេះយកទៅវិញអូអូនេះតាវាចេញពណ៌ខ្មៅតែចេញពណ៌ខ្មៅតែអាយ៉ាគ្រប់កອດចេញពណ៌ខ្មៅមកហើយនៅតាដូរិចជាងទេដូរិចជាងទេជាមួយយើងតេះដើម្បីដូរិចជាងមើលអ្នកគ្នាអាប់វាចូលគ្រប់កອດហើយមើលតេះដើម្បីដូរិចជាងមើលអាយ៉ាអាយ៉ាអាយ៉ាហេតដាក់គ្រប់កອດឲ្យស៊ីមួយមកប៊ិចអានេះចេញអីដែរអត់ចេញអីដែរវាឡើងបាន2ធៀតអត់អាហ្នឹងគ្រប់កອດដូចជា2ធៀតអ្នកគ្នាដាក់ទៅចូល2ធៀតយកហ្មងអាហ្នឹងសម្រាប់គ្រប់កອດតែខ្ញុំអត់ដឹងទេនេះវាចេញតែមួយធៀតនេះវាចេញតែមួយធៀតហ្នឹងអ្នកគ្នាចេញតែមួយធៀតហ្នឹងចេញតែមួយធៀតហ្នឹងតែបាន2ធៀតអត់លោត2ធៀតធៀតអីខ្លាំងវាលោត2ធៀតចេញតែខុសស្មិចមួយតែខុសស្មិចមួយហ្នឹងអូអត់យល់ទេអត់យល់អត់យល់ទេដឹងស្អីខ្លះអ្នកគ្នាគ្រប់កອດនេះដាក់ចេញមកយើងទុកអានឹងក្នុងនឹងឲ្យទុកអានឹងនិយាយទៅពួកគ្រប់កອດទុកក្នុងនឹងហើយផានក្រនសូលយើងយកអានេះមកយក100មកយើងយកទាំងអស់មកអ្នកគ្នាចាំត្រាវ៉ែទៅចាំត្រាវ៉ែចាំដាក់វាចូលទៅវិញទៅដាក់តែ4ទៅបាទនេះនេះហើយចុច compress មកអូខេអញ្ចឹងសូលយើងមានអូផ្លិចដាំអានេះទីអ្នកគ្នាអា breaker នេះ breaker នេះយើងត្រូវការ breaker breaker នេះយើងត្រូវការចៅណាអ្នកគ្នា breaker ហ្នឹងយើងអត់មានអត់មានអ្នកគ្នាអត់មានអាណាហ្វ្រីអូ breaker យើងមានអាហ្វ្រីអង្គហ្នឹង breaker យើងអត់មានអាហ្វ្រីអង្គហ្នឹងអូនៅតែមួយទេនៅតែមួយទេយើងដាក់ឲ្យសត្វសៀតកាអ្នកគ្នា breaker យើងនៅតែមួយទេទុំយ៉ាអ្នកគ្នា breaker នៅតែមួយហ្នឹង breaker នៅតែមួយហ្នឹងតែយើងដាក់ដូដូរចូលសិនទៅអ្នកគ្នាដាក់ដូដូរចូលសិនទៅអីទេវាឲ្យវាស៊ីហ្មងនៅសល់ហ្មងតែយើងគិតគ្នាទេអ្នកគ្នាកອບ3 3 3ដឹងតែខ្លាយអានេះអាចនឹងសัตว์ខ្លាំងយើងទុកវាយមេអានេះអាចអាប់វាទុកវាយមេតែអញ្ចឹងអត់ការទេយើងមានសัตว์ខ្លាំងទេយើងមកអានោះមួយឈួតបាត់ទេអានោះមួយឈួតបាត់ទេនឹងរត់បកាច់បកិនវិញហ្នឹងឥឡូវទៅដល់ណាហើយនឹងទៅដល់ណាហើយរោយមិនឃើញនឹងដល់ណាហើយដើរមកខ្វាយហ្នឹងវិញយើងបានបានអានេះអាប់វាទៅអសរស៊ីអាប់វាទៅអសរស៊ីអាចនឹងវាយមេស្រួលហើយផាតកូនអីនឹងស៊ីផុយអ្នកគ្នាខ្ញុំពិបាកដល់ណាអាពោះយើងនោះវាពិបាកបត់ប្របាយពេកខ្ញុំចង់វាយមេផារ៉ាហ្គននឹងទី1យើងវាយឲ្យបានសូលផារ៉ាហ្គននឹងឲ្យច្រើនប្រភេទមកយើងស្រួលអាប់សាប់យើងអ្នកគ្នាស្រួលអាប់សាប់យើងទៅធៀបផ្សេងអញ្ចឹងណាអូខេបានតែប៉ុណ្្នឹងទេអ្នកគ្នាដាក់បានតែ50ហ្នឹងទេតែបានតែ50ហ្នឹងទេអស់ហើយអូ200ឯតាអ្នកគ្នា200ឯតា200ឯ200ឯ200បេឯអញ្ចឹងអានេះអាប់50វាគួរតែ400បេឯទៅយើងដាក់ទឹក imprint ទៀតមកអូដាក់ទឹក imprint ទៀតមកកອບ3អាយ៉ាយ៉ាដូចឲ្យហេតឬដូចឲ្យហេតផារ៉ាកូនអាយ៉ាច្រឡំ inter ផារ៉ាកូនដាក់មកនៅសល់51តែ breaker breaker យើងយកចាញ់ breaker យើងអត់ត្រូវការទេ
ព្រិចឃើញយកទៅដាំអ្នកគ្នាតោះយើងតេះរមៃវាសិនមើលតេះរមៃវាសិនតេះរមៃវាសិនតេះរមៃវាសិនអានេះអាចសាត់ខ្លាំងអ្នកគ្នានេះអាចសាត់ខ្លាំងដាក់ម៉ោដាក់ម៉ោវិញអូ1000លៀនខ្លាំងមែនតើខ្លាំងមែនតើអាយ៉ាអ្នកគ្នានេះអាចសាត់ខ្លាំងនេះអាចសាត់ខ្លាំងកុំឃើញចឹងកុំឃើញចឹងហ៎វិញអូអានេះ5000លៀនអូអានេះ6000លៀនគុំអីអាអូអានេះទីណា closer mythic call closer mythic call អានេះអានេះ alpha ដែរនេះអានេះ alpha ដែរអូអានេះធានការមកទេមើលដាំ skill ស៊ីមកបិចបិចអូ7000លៀនអូ40000លៀនជុំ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 ខ្លាំងអើយខ្លាំងអើយអានេះខ្លាំងអើយអានេះខ្លាំងអើយអ្នកគ្នាអានេះខ្លាំងជុំយាអានេះខ្លាំងជុំយាអានេះខ្លាំងជុំយាខ្ញុំត្រូវរកតានេះមួយទៀតអ្នកគ្នាខ្ញុំត្រូវរកតានេះរកតាសូលរកតាសូលរកតាសូលពួកអានេះរកអាសូលអាល់ហ្វាគេរកអាសូលអាល់ហ្វារកអាសូលអាល់ហ្វាអានេះខ្ញុំអត់យកខ្ញុំរកសូលអាល់ហ្វាបានសូលអាល់ហ្វាទៅខ្លាំងយកប្រហើយអ្នកគ្នាគុំអាយ៉ាអាយ៉ាអាយ៉ាពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរខ្ញុំនៅដាំតាផារ៉ាហ្គនព្រិចខឺនេះទៀតទេហើយយើងអាចវាយមេបានអ្នកគ្នាដាំតាផារ៉ាហ្គនព្រិចខឺនទៀតអាចវាយមេបានអាចវាយមេបានអាយ៉ាតោះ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 អញ្ចឹងអ្នកគ្នាថ្ងៃនេះខ្ញុំសុំសុំបញ្ចប់អេពីសូតនឹងរៀងលឿនតិចឯអ្នកគ្នាដោយសារតែខ្ញុំស្អកខ្លាំងមែនតើហីអ្នកគ្នាអ្នកនិយាយទៅអ្នកគ្នាឮសលេងខ្ញុំហីឮសលេងខ្ញុំខ្ញុំនិយាយទៅរៀងងល់ងល់ឯអ្នកគ្នាតោះអញ្ចឹងខ្ញុំអត់ជាស្រ័យមែនតើថ្ងៃនេះរៀងខ្លីតិចឯហីវាមិនបានរៀងចានទេអ្នកគ្នាវាបានមកគួសំអញ្ចឹងណាហើយជាមើយើងរោសូលអាប់សាប់យើងសិនអ្នកគ្នាខ្ញុំប្រហែលជាចេះខ្ញុំលេងតែខ្ញុំអត់បានរិកកតទេមូលហេតុគឺពេលដែលខ្ញុំលេងអត់រិកកតអញ្ចឹងគឺខ្ញុំលេងបានតែខ្ញុំញ៉ែតការអ្នកគ្នាញ៉ឹងយើងបានវាយមេវាយអីចឹងណាគ្នាតោះអញ្ចឹងខ្ញុំមានតែរកផារ៉ាហ្គនហើយចាំមើលអេពីសូតក្រោយខ្ញុំប្រហែលជាអាចនោះអាចអាប់អាសាប់យើងនោះហើយអាប់អាសាប់យើងនោះអាដូរិចដូដូនោះណាគ្នាតោះអញ្ចឹងអេពីសូតនេះប៉ុណ្្នឹងទេសង្ឃឹមថាគ្នាយើងចូលចិត្តកុំភ្លេចជួយឡាយជួយ share តអូខ្ញុំណែមួយផងយើងជួបគ្នានៅអេពីសូតក្រោយណាគ្នា